ាងខ្ញុំសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដាន PAMS អរិយធម៌ខ្មែរជាទីមេត្រីសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនាងខ្ញុំសូមជូនហោរាសាស្ត្រប្រចាំថ្ងៃថ្ងៃសុក្រ12រោចខែផល្គុនឆ្នាំថោះបច្ចស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី5ខែមេសាឆ្នាំ2024សម្រាប់ពុកម៉ែបងប្អូនដែលចង់ដឹងពីជោគជតារិស័យលាភសក្ការៈលុយកាក់និងការធ្វើដំណើរថាតើត្រូវធ្វើយ៉ាងណាដើម្បីទទួលបានលាភជ័យនៅក្នុងថ្ងៃសុក្រនេះនៅពេលនេះនាងខ្ញុំសូមជម្រាបជូនដូចតទៅឆ្នាំលាភសំណាងទាំង4មានដូចជាឆ្នាំថោះពងមនុស្សស្រីឆ្នាំអសាញ់ពងមនុស្សប្រុសឆ្នាំមមែពងទេវតាស្រីឆ្នាំវកពងយក្សប្រុសរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែនអាជីពរបស់លោកអ្នកពោពេញទៅដោយភាពរីកចម្រើនលោកអ្នកនឹងទទួលបានគំនិតសតិធិនិយមនៅក្នុងការងារជាពិសេសការធ្វើតំណែងតំណងតូចធំជាមួយមនុស្សរួមការងារក៏ដូចជាថ្នាក់លើលោកអ្នកទទួលបានឱកាសអភិវឌ្ឍការងារច្រើននៅខាងក្រៅដូច្នេះគួរចាក់ចេញពីស្ថានភាពបច្ចុប្បន្នហើយប្រជុំមុខនឹងស្ថានភាពអំណោយផលដែលមាននៅខាងក្រៅអ្វីអ្វីកើតមានឡើងនៅក្នុងថ្ងៃនេះមានស្ថិរភាពបរិបូរដូច្នេះចូលធ្វើអ្វីដែលលោកអ្នកពេញចិត្តលោកអ្នកនឹងទទួលបានការគាំទ្រពីមនុស្សជាច្រើនដែលនៅក្បែរខ្លួនមិនត្រឹមតែប៉ុណ្ណោះសូម្បីដៃគូប្រកួតប្រជែងដែលតែងតែមានភាពតានតឹងនឹងគ្នាបែរជាមានចិត្តរីករាយនឹងការងាររបស់អ្នកភាពរីកចម្រើនក្នុងការងាររបស់លោកអ្នកកំពុងមានដំណឹងល្អតាក់ទងនឹងជីវិតក្រុមគ្រួសារនិងការរៀបចំពិធីមង្គលផ្សេងៗការដំឡើងប្រាក់បៀវត្សនិងការផ្តល់ជូនរង្វាន់នានាអាចនឹងកើតមានឡើងលោកអ្នកក៏អាចធ្វើការដោះដូរចាកចេញពីស្ថានភាពបច្ចុប្បន្នឬបង្កើតស្ថានភាពថ្មីឲ្យការងារបានផងដែរឆ្នាំមធ្យមទាំង6មានដូចជាឆ្នាំជូតពងទេវតាប្រុសឆ្នាំខាលពងយក្សស្រីឆ្នាំរោងពងទេវតាប្រុសឆ្នាំមមីពងទេវតាស្រីឆ្នាំចរពងយក្សស្រីឆ្នាំកុលពងមនុស្សស្រីរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមធ្យមនៅក្នុងពេលនេះសូមលោកអ្នកមានការអត់ធ្មត់យ៉ាងខ្លាំងដើម្បីឲ្យលោកអ្នកមានពេលវេលាជាច្រើនក្នុងការអនុវត្តការងារឬធ្វើគម្រោងផែនការដែលបានក្រុងតុងលោកអ្នកមានសមត្ថភាពល្អប្រសើរក្នុងការធ្វើតំណែងតំណងគ្រប់ស្ថានភាពការងារនេះជាមធ្យោបាយដែលល្អបំផុតសម្រាប់ការងាររបស់អ្នកសូមព្យាយាមផ្តល់ការងារកុំធ្វើឲ្យមិត្តរួមការងារភ្ញាក់ផ្អើលជាមួយនឹងអាកប្បកិរិយារបស់អ្នកចិនលួសថ្ងៃនេះកំពុងមានសញ្ញាដូច្នេះកុំនិយាយស្ដីច្រើនកុំប៉ះពាល់រឿងរ៉ាវរបស់អ្នកដតីលោកអ្នកប្រយ័ត្នធ្វើគុណអាចខ្លាចទៅជាទោសបានប្រសិនបើអ្នកមិនបានប្រយ័ត្នសូមរកពេលវេលាសម្រាប់ឲ្យបានគ្រប់គ្រាន់ផងដែរហោរាសាស្ត្រអាជីពថ្ងៃនេះណែនាំឲ្យលោកអ្នកកុំឲ្យឆ្លើយតបនឹងការវាយប្រហាររបស់មិត្តរួមការងារក៏ដូចជាអតិថិជននៅចុងបញ្ចប់ការងារថ្ងៃនេះស្ថានភាពតានតឹងនឹងរសាយទៅវិញវាមិនមែនជាហេតុផលដែលគួរឲ្យព្រួយបារម្ភនោះទេសូមគំរោះនៅជាមួយរឿងតែមួយព្យាយាមបង្កើតការងារថ្មីៗប្រកបដោយគំនិតច្នៃប្រឌិតនិងប្រណិតទេភាពសូមបង្កើតកិច្ចសហប្រតិបត្តិការផ្សព្វផ្សាយពាណិជ្ជកម្មនិងតាំងបង្ហាញស្នាដៃដែលបានធ្វើកន្លងមកចំពោះលោកអ្នកដែលមានបំណងចង់ធ្វើការងារឬរៀបចំពិធីរួមទាំងការសាសងនានាឆ្នាំធ្លាក់ចុះទាំងពីរមានដូចជាឆ្នាំឆ្លូវពងមនុស្សប្រុសឆ្នាំរកាពងយក្សប្រុសរាសីអស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចុះថ្ងៃនេះលោកអ្នកត្រូវប្រឈមមុខនឹងការបោកបញ្ឆោតពីដៃគូនិងសហការីថ្ងៃនេះលោកអ្នកត្រូវប្រឈមមុខនឹងការបោកបញ្ឆោតពីដៃគូនិងសហការីចូលរៀបចំផែនការការងារក្នុងរបៀបយ៉ាងណាដើម្បីបញ្ជាពីស្ថានភាពទាំងឡាយដែលមិនច្បាស់លាស់ក្នុងនោះការផ្ដោតជូនដែលមិនមានមូលដ្ឋានគ្រឹះច្បាស់លាស់ឬថិតនៅក្នុងការស្រមើស្រមៃមិនចាំបាច់យកចិត្តទុកដាក់នោះទេលោកអ្នកប្រហែលជាគ្មានលទ្ធភាពស្រោចស្រង់ស្ថានភាពបាននោះឡើយ
សូមចងចាំថាកំហុសថ្ងៃនេះមានឥទ្ធិពលយូរអង្វែងសូមកុំបណ្តោយឲ្យកំហុសណាមួយមកបំផ្លាញការងាររបស់អ្នកនោះឡើយប្រហែលជាមនុស្សនៅជុំវិញខ្លួនអ្នកមិនសូវយល់ស្របតាមយោបល់និងជួយជ្រោមជ្រែងយកអាសាអ្នកនោះទេអ្នកគួរត្រៀមផែនការអនុវត្តការងារឲ្យបានល្អល្អន់ហើយគ្រប់គ្រងពេលវេលាជារឿងសំខាន់នាងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាមានតម្លៃតាមដានអាហារសាស្ត្រប្រចាំថ្ងៃសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុចប៊ូតុង Subscribe រួចចុចប៊ូតុង Like និង Share ដើម្បីទទួលបានអត្ថបទថ្មីជារៀងរាល់ថ្ងៃនៅពេលនេះនាងខ្ញុំ PA MS អរិយធរខ្មែរសូមអរគុណសូមជម្រាបលា